ប្រាសាទអង្គរវត្តដ៏ល្បីជាកន្លែងទាក់ទាញទេសចរច្រើនបំផុតនៅប្រទេសកម្ពុជាគឺមានអ្នកទេសចរមកពីជុំវិញពិភពលោកប្រហែល 10000 នាក់មកទស្សនាក្នុងមួយថ្ងៃមានអ្នកទេសចរច្រើនដូចនេះអាចបង្កបញ្ហាគឺមិនមែនធម្មតាទេព្រោះថ្មខ្សាច់នៃប្រាសាទនេះងាយសឹកដោយសារស្បែកជើងមនុស្សដើររីឯប្រាសាទបន្ទាយឆ្មារវិញនៅចម្ងាយ160 គីឡូម៉ែត្រទៅភាគខាងលិចមានទេសភាពមិនចាញ់ប្រាសាទអង្គរវត្តប៉ុន្មានទេប្រាសាទបន្ទាយឆ្មារដែលមានរហស្សនាមថាអង្គរវត្តទី2ជាប្រាសាទបុរាណសម័យអង្គរមានទំហំ 12 គីឡូម៉ែត្រការ៉េនោះមានអ្នកទេសចរតិចតួចណាស់លោក Reinhard Seeger ជនជាតិអាល្លឺម៉ង់ប្រៀបធៀបប្រាសាទទាំងពីរនេះ Angkor haben wir organisierten Massentourismus នៅអង្គរគេរៀបចំតាក់ទាញទេសចរច្រើនមានកកកុញអ្នកទេសចរដើរមើលតាមផ្លូវតែមួយគឺទស្សនាកន្លែងដូចគ្នាពេលតែមួយក្រោយពីសង់អង្គរវត្តហើយព្រះបាទជ័យវរ្ម័នទី7សាងសង់ប្រាសាទបន្ទាយឆ្មារនៅសតវត្សទី12ដើម្បីរំលឹកដល់បុត្រារបស់ព្រះអង្គដែលសគត់ក្នុងចម្បាំងអ្នកប្រវត្តិសាស្ត្រឆ្ងល់ថាហេតុអ្វីព្រះអង្គជ្រើសកន្លែងស្ងួតហើយឯកោដូច្នេះដោយគ្មានការថែរក្សាច្រើនសតវត្សប្រាសាទជាច្រើនបាក់ហើយមានព្រៃដុះសពកន្លែងលោកគឹមសុធិនប្រធានក្រុមការងាររដ្ឋាភិបាលមានភារកិច្ចជួសជុលប្រាសាទបន្ទាយឆ្មារគាត់ថ្លែងថាមីននិងផ្លូវពិបាកធ្វើដំណើរធ្វើឲ្យគ្មានការអភិវឌ្ឍដោយអង្គរវត្តដែលតាក់ទាញអ្នកទេសចរច្រើនភាគីខ្មែរក្រហមហើយនឹងរាជរដ្ឋាភិបាលដែលនៅប៉ែកខាងត្បូងហ្នឹងអញ្ចឹងប្រាសាទបន្ទាយឆ្មារនៅប្រាសាទបន្ទាយឆ្មារមានមីនច្រើនមានក្របដែលមិនតាន់ផ្ទុះហ្នឹងក៏ច្រើនហើយផ្លូវការមកទស្សនាប្រាសាទហ្នឹងក៏ពិបាកក្នុងឆ្នាំ2008ក្រោយពីដោះមីនជិត1ទសវត្សរ៍អង្គការស៊ីម៉ាក់បានប្រកាសថាតំបន់នេះមិនមានមីនទេហើយការជួសជុលប្រាសាទក៏បានចាប់ផ្ដើមឡើងផ្លូវភ្ជាប់ពីទីរួមខេត្តស៊ីសុផុនទៅប្រាសាទបន្ទាយឆ្មារបានធ្វើឡើងដូច្នេះគេធ្វើដំណើរមិនដល់3ម៉ោងទេទៅដល់ប្រាសាទបន្ទាយឆ្មារពីមុនគេត្រូវធ្វើដំណើរ8ម៉ោងក្នុងការជួសជុលប្រាសាទនេះរដ្ឋាភិបាលរកអ្នកជំនាញបរទេសគឺលោក John Sunday បរាមវិទូអង់គ្លេសធ្វើការនៅ Global Heritage Fund មានមូលដ្ឋាននៅ California សហរដ្ឋអាមេរិកលោក Sunday ដែលជាជ័យលាភី OBE សម្រាប់កិច្ចការអភិវឌ្ឍស្ថាបត្យកម្មចំណាយពេល12ឆ្នាំជួសជុលប្រាសាទអង្គរវត្តលោកមានអ្នកជំនាញនិងបុគ្គលិក60នាក់ដើម្បីជួសជុលប្រាសាទខូចខាតជាច្រើនថ្មប្រាសាទត្រូវដាក់កន្លែងដើមវិញដោយមិនប្រើបាយអទេលោក Sunday បង្ហាញឯកសារអំពីវិធីវាស់ថ្មប្រាសាទទាំងនេះ The first task that we had was obviously to before we touched a stone was to កិច្ចការដំបូងគឺថាមិនប៉ះពាល់ថ្មគឺយើងចុះបញ្ជីទិន្នន័យថ្មលោក Sunday ថ្លែងថានៅបន្ទាយឆ្មារថ្មចម្លាក់គួរចាប់អារម្មណ៍គេលាក់នៅកន្លែងកាច់ជ្រុងភាគច្រើនជាចម្លាក់ផតមិនអាចកាត់ថ្លៃបានចៅបានលួចចម្លាក់ផតនៅប្រាសាទនេះប្រហែល 3/4 ក្នុងទសវត្សរ៍1790តែមានសំណល់គំរូខ្លះៗដែលធ្វើឲ្យអ្នកជំនាញអាចសិក្សាដឹងអំពីជីវិតនិងវប្បធម៌សម័យអង្គរ So we've got the army here and they're all obviously paying obeisance to នេះជាពលទាហានហើយច្បាស់លាស់ណាស់ថាគេបួងសួងគំនាប់អ្នកមានបនស័ក្តិអំណាចនៅផ្នែកលើតែមិនច្បាស់ទេខ្ញុំសន្និដ្ឋានថានេះប្រហែលស្ដេចជ័យវរ្ម័នទី7ការជួសជុលប្រាសាទបន្ទាយឆ្មារជាកិច្ចការធំមហិមាដែលត្រូវជួសជុលច្រើនទសវត្សរ៍ទើបចប់តែយុទ្ធសាស្ត្ររបស់លោក Sunday គឺបណ្ដុះបណ្ដាលក្រុមនេះឲ្យមានជំនាញតាមបន្ទាត់ឋានដើម្បីឲ្យគេអាចធ្វើការនេះបានពេលអស់ពីលោកទៅ The whole process is one of imparting knowledge and experience to these people ដំណើរការនេះគឺផ្ទេរចំណេះនិងជំនាញឲ្យអ្នកទាំងនេះផ្ទាល់ហើយជាយថាហេតុយើងប្រគល់អង្គភាពអភិរក្សដែលមានកម្មករអាជីពស្ថាបត្យករបុរាណវិទូទៅឲ្យរដ្ឋាភិបាលបច្ចុប្បន្នមានតែអ្នកដំណើរមុខទេបានទៅដល់ប្រាសាទបន្ទាយឆ្មារតែលោក Sunday ដឹងថាថ្ងៃណាមួយប្រាសាទបន្ទាយឆ្មារនឹងមានទេសចរច្រើនដូចនៅប្រាសាទអង្គរដែរ Well the problem of mass tourism is always in the back of our minds and យើងតែងតែគិតអំពីផលវិបាកពីចំនួនទេសចរច្រើនពេកតែអ្វីដែលយើងបារម្ភពេលនេះគឺផ្លូវធ្វើដំណើរសូម្បីសពថ្ងៃនេះគេត្រូវធ្វើដំណើរយឺតនៅទីនេះមានកន្លែងស្នាក់នៅតិចតួចណាស់សម្រាប់លោក Sunday ដើរពេលល្ងាចនៅក្នុងប្រាសាទស្ងាត់ជ្រងំនេះធ្វើឲ្យគាត់ស្រណោះការប្រឹងប្រែងដ៏មានតម្លៃនេះពេលប្រាសាទបន្ទាយឆ្មារជិតចូលក្នុងបញ្ជីរមណីយដ្ឋានទេសចរនោះលោក Sunday ហាក់ដូចជាពេញចិត្តនឹងភាពសុខសាន្តភាពស្ងប់ស្ងាត់នៅប្រាសាទបន្ទាយឆ្មារនេះ